Young Jane people and Jay, the Lapmakan, Kanmin Jay, Diaconong, Sung Cat, Jack on Ray Crown, but up in Nick, Grum Gangi, Raba, a Kasung Capi cheat, go compound type and tall, but down the Vatsang, June to Dal, Prechipa, what the Knong, the Bun, Jack on Ray Crown die, have been tented to Prechipa on the Knong the Bunnick, who stuck the Knong the Bun Lung Tum. Crappy Lung Tum, the Monk Home, which of Nun Titko, not the means a gamma peep with knee, but then the Kanani, look to support the Jacrom Gangi about BTV, compound, Tai Stut Nome, and Dol, but all Vatsang, the Knong, so Cat Jack on Ray Crown. បាទអរគុណកញ្ញាដាវ៉ាន់ក៏ដូចជាលោកផារិតសម្រាប់ពេលនេះខ្ញុំកំពុងតែស្ថិតនៅក្នុងសាលា ACE ជាទីតាំងមួយដែលប្រជាពលរដ្ឋស្ថិតនៅក្នុងសង្កាត់ចក្រងរេក្រមមកចាក់បាក់សាំងបង្ការជំងឺ ចៅសង្កាត់មេភូមិបន្ទាប់មកគឺគាត់ត្រូវយកលិខិតនោះមកទីតាំងនេះដើម្បីឲ្យក្រសួងការពារជាតិជាអ្នកចាក់បាក់សាំងបង្ការជំងឺកូវីដ-19ជូនទៅដល់ពលរដ្ឋហើយបើតាមការលើកឡើងរបស់លោកឧត្តមសេនីយ៍ត្រីជាប្រធានក្រុមការងារចាក់បាក់សាំងបង្ការជំងឺកូវីដ-19នៅឯទីតាំងនេះក៏បានលើកឡើងអំពីការរៀបចំនៅក្នុងទីតាំងនេះផងដែរការរៀបចំនៅក្នុងទីតាំងនេះគឺប្រជាពលរដ្ឋមួយចំនួនបានគ្រប់ទៅតាមការណែនាំរបស់ អ្នករៀបចំហើយក្រុមគ្រូពេទ្យនៅទីតាំងនេះគឺមានចំនួនការចាក់បាក់សាំងនឹងមានចំនួន20នាក់ហើយលើកពីនេះលោកក៏បានលើកឡើងដែរថាការចាក់បាក់សាំងជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះគឺចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី11ខែឧសភាឆ្នាំ2021នេះនេះជាផែនការនៃការគ្រោងទុកប៉ុន្តែក្នុងករណីប្រជាពលរដ្ឋដែលមិនទាន់ទទួលបានការចាក់បាក់សាំងឬមួយក៏មានចំនួនច្រើនក្រុមការងារនៅតែបន្តចាក់បាក់សាំងជូនទៅដល់ពួកគាត់ជាបន្
ួលផែនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅក្នុងខណ្ឌមានជ័យមាន3សង្កាត់គឺ3ទីតាំងគឺសង្កាត់ចាក់ងរេរើសង្កាត់ចាក់ងរេក្រោមនិងសង្កាត់បឹងទពុន2ដោយឡែកនៅទីនេះសង្កាត់ចាក់ងរេក្រោមរៀបចំចាក់នៅសាលាមជ្ឈមណ្ឌលភាសាអង់គ្លេស ACE នេះបាទគឺក្រុមទទួលខុសត្រូវរបស់ខ្ញុំបាទហើយការរៀបចំនេះយើងរៀបចំតាំងពីថ្ងៃទី30យើងទទួលបានផែនការរបស់ក្រសួងការពារជាតិក៏ដូចរបស់កងទ័ពជើងគោកភ្លាមយើងចាត់ចែងរៀបចំផែនការអនុវត្តភ្លាមអញ្ចឹងណាតាមមួយថ្ងៃយើងបានដំណើរការនៅព្រឹកថ្ងៃទី1នេះតាមផែនការរបស់អង្គភាពក្នុងមួយថ្ងៃនៅសង្កាត់ចាក់ងរែក្រោមយើងហ្នឹងចាក់ចំនួនពលរដ្ឋ 1,000 នាក់ក្នុងមួយថ្ងៃបាទហើយតាមដែលផែនការហ្នឹងគឺថាឈរជើងចាក់11ថ្ងៃនៅទីនេះតែបើសិនជាបងប្អូនប្រជាពលរដ្ឋអត់តាត់អស់បងប្អូននៅតែអញ្ជើញមកអញ្ចឹងចាក់ជូនដល់អស់គ្រប់បងប្អូនប្រជាពលរដ្ឋដែលមានអាស័យឋាននៅសង្កាត់ចាក់ងរែក្រោមនេះដែលលោកស្ម័គ្រចិត្តចាក់គឺចាក់ជូនគ្រប់គ្នាទៅអស់ចំនួនពលរដ្ឋដែលស្ម័គ្រចិត្តចាក់បន្ទាប់ពីប្រិមិត្តបានទស្សនាការលើកឡើងរបស់ឧត្តមសេនីយ៍ត្រីព្រំហៀងដែលជាប្រធានក្រុមការងារចាក់បាក់សាំងនៅសាលា ACE ស្ថិតនៅក្នុងសង្កាត់ចាក់អង្គរក្រមខ្ញុំសូមបង្ហាញជូនទស្សនវិជ្ជនៅខាងស្ដាំដៃខ្ញុំនេះបន្តិចដោយសារតែពេលនេះគឺជាពេលវេលាឈប់សម្រាកហើយប៉ុន្តែប្រជាពលរដ្ឋដែលចាក់បាក់សាំងរួចរាល់ហើយកំពុងតែរង់ចាំលិខិតបញ្ជាក់ថាពួកគាត់បានចាក់បាក់សាំងរួចរាល់ហើយជាក់ស្ដែងគឺក្រសួងការពារជាតិជាអ្នកបញ្ជូនឈ្មោះរបស់ពួកគាត់ទៅកាន់ក្រសួងហើយការរងចាំនេះគឺព្រឹកនេះមានរយៈពេលយូរដោយសារតែពេលនេះគឺជិតម៉ោង1ហើយហើយពួកគាត់នៅរងចាំគឺមានរយៈពេលយូរជាងការដែលមកចាក់បាក់សាំងមូលហេតុយូរដោយសារតែនៅទីតាំងនេះគឺមានអ្នកដែលបញ្ចូលទិន្នន័យហ្នឹងគឺចំនួនតែ1អ្នកនោះទេដូច្នេះហើយទើបឲ្យពួកគាត់ត្រូវទន្ទឹងរងចាំយូរយ៉ាងណាក៏ដោយជុំវិញបញ្ហានេះក្រុមការងារនឹងបន្តដោះស្រាយជូនប្រជាពលរដ្ឋដែលពួកគាត់មកចាក់បាក់សាំងបង្ការជំងឺ Covid-19 នៅទីតាំងនេះភ្ជាប់ទៅនឹងដំណើរការចាក់បាក់សាំងនៅក្នុងខណ្ឌមានជ័យនេះដែរនៅក្នុងខណ្ឌមានជ័យនេះជាតំបន់មួយដែលមានតំបន់ក្រហមផងដែរតំបន់ក្រហមនៅក្នុងខណ្ឌមានជ័យគឺមានចំនួន4សង្កាត់ដែលក្នុងនោះគឺរួមមានសង្កាត់ស្ទឹងមានជ័យទី1
stung mình chơi tí pí stung mình chơi tí bấy nâng băng tùng pon tí mùi hơi sầm rạp nằm bon lương túm đại công phong tại thật nư bên ấy cứ miên bay sừng cát phong đái tí mũi cứ sừng cát chặng rề cắm sừng cát chặng rề lơ sừng cát chặng rề lơ nâng sừng cát băng tùng pon tí pí hai đầm nai cá chạm bạ sáng chun tơ đo bụng quạt nửa bên ấy bớt chia đường chăm bách pro tha bạ sáng này ai cà pí ai dụ chỉ vật bụng quạt bán nửa bên đại bụng quạt miên cả này trong chấm mũi covid đập nằm bốn nâng châu rùm tục cát công ao miên cả rịt tiệt đáp chấm mũi covid đập nằm bốn nơi khung bờ tây cao xã cô mà phơi cùng phép phong đài và sổ ốc quân trang lục thu sổ phón đại bàn phương sức rây đi ca bì tì tăng này sẵn khát chạng rê kháu mà khăn biến cháy rì chân ý phân bình và dân chụp nên là các kháu tiết và ốc quân trang rịp lìa.